ដែលបានបញ្ជាក់ថាអន្តិល័យចន្ទថៃសំចិត្តពុតបរិស័ទអាចប្រយ័ត្នរឿងមួយចំនួននិសិនមុននឹងសម្រុកទៅសំវត្ថុស័ក្តិសិទ្ធិពីលោកធូដងនៅកំពង់ឆ្នាំងរហូតមកទល់នឹងថ្ងៃនេះគេសង្កេតឃើញមានពុតបរិស័ទជាច្រើនបាននាំគ្នា សម្រុកទៅសំវត្ថុស័ក្តិសិទ្ធិពីលោកធូដងនៅកំពង់ឆ្នាំងជាពិសេសចំនួនមនុស្សកាន់តែច្រើនឡើងច្រើនឡើងនេះកន្លងពេលថ្ងៃកាន់បិណ្ឌប៉ុន្មានថ្ងៃកន្លងមកនេះយ៉ាងណាមិញអន្តិល័យថៃច័ន្ទដែលគ្រប់គ្នាស្គាល់ថាជាតារាសម្ដែងមួយរូបដែលធ្លាប់បានឆ្លងកាត់ការបួសជាព្រះសង្ឃដើរតាមមាគាព្រះពុទ្ធសាសនានោះលោកក៏បានចេញបញ្ជាក់ប្រាប់ពុទ្ធបរិស័ទឲ្យប្រយ័ត្នរឿងមួយចំនួននេះសិនមុននឹងសម្រុកទៅស
ដែលពូកែស័ក្តិសិទ្ធជាងសិល5នោះទេលោកក៏បានបន្តឬវត្ថុណាដែលពូកែស័ក្តិសិទ្ធជាងសិល5នោះទេលោកក៏បានបន្តលើកជាឧទាហរណ៍ថាគ្មានបានលៃការពារគ្រាប់ណាដែលប្រសើរជាងការមិនចង់សត្រូវនោះទេបើកាលណាយើងមិនចង់សត្រូវហើយមិនក្បត់ជាតិសាស់របស់ខ្លួនហើយតើមានខ្មាំងសត្រូវឯណាដែលលោយកកំភ្លើងមកបាញ់យើងឲ្យខាតគ្រាប់នោះដូច្នេះហើយនៅពេលដែលពុទ្ធបរិស័ទមិនយល់គឺពួកគេចេះតែចង់ស្វែងរករបស់ពូកែមកការពារខ្លួន អន្តិតថៃនិយាយថារឿងហុសចិត្តគូឲ្យព្រួយបារម្ភនោះគឺថ្ងៃក្រោយទៅលោកធុដងអាចនឹងមានខ្លួនទៅទេព្រោះថានៅពេលដែលពុទ្ធបរិស័ទគិតថាលោកពូកែស័ក្តិសិទ្ធហើយគ្រប់យ៉ាងដែលជារបស់លោកឬនៅលើខ្លួនលោកគឺសុទ្ធតែពូកែស័ក្តិសិទ្ធទៀតនោះថ្ងៃណាមួយពុទ្ធបរិស័ទនឹងលួយតាំងបងជីវើឈើច្រត់ស្បែកជើងរបស់លោកជាដើមដើម្បីយកមកធ្វើជាវត្ថុការពារខ្លួនចុងក្រោយអន្តិតលៃថៃច័ន្ទបាននិយាយបញ្ជាក់បន្
ពីអតីតកាលមកគឺអតហេអតណោនេថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងគឺមិនមែនយករូបកាយធ្វើជាទីពឹងនោះទេប៉ុន្តែគឺជាការយកកុសលចិត្តមកធ្វើជាទីពឹងជាទីរលឹកនៅពេលដែលមនុស្សរក្សាសីល 5 បាននិយាយល្អធ្វើល្អទាំងកាយវិការនិងចិត្តហើយតើនឹងមានអ្វីមកបៀតបៀនទៀតនោះ